How to remove link from any members and to Telegram group without permission. ចឹងបើក្នុង group Telegram មាន member ណាដែលគាត់ send link ចូលនឹង remove auto ចឹងដើម្បីធ្វើចឹងបានយើងចូលទៅកន្លែង search ហើយយើងវាយពាក្យថា remove នេះខាងលើគេពណ៌ខៀវយើងចុចលើហ្នឹងហើយយើងចុចពាក្យ start មកចឹងយើងត្រឡប់ចូលទៅ group របស់យើងមិញហ្នឹងចឹងយើងចុចខាងលើគេឃើញពាក្យថា edit ចុចលើហ្នឹងមកអូទៅខាងក្រោមគេឃើញពាក្យ administrator តោះមកយើង add admin មកដោយវាយពាក្យមិញហ្នឹង remove chatbot ហ្នឹងនេះពណ៌ខៀវហ្នឹងនេះចុចលើហ្នឹងមកតោះមកយើងកន្លែងនេះយើងអាច change អីតាមហ្នឹងខ្ញុំចុចខ្វែងលើគេហើយខាងក្រោមនេះបើតែជាឈ្មោះទេយើងអាចវាយក៏បានអត់ក៏បានដែរចឹងបន្ទាប់យើងដាក់ឈ្មោះហើយយើងចុចដានមកបានចឹងខ្ញុំសាក send មួយនេះជាតើទៅជា member ចឹងខ្ញុំសាក send ចូលចឹងអា link នោះវានឹង remove បាត់បើអត់តាមចុចទេជា like subscribe អ្នកមួយទៅហើយនេះស្រួលអាចជិះនៅក្នុង playlist មានវីដេអូច្រើនព្រោះតើតើនឹងវីដេអូផ្សេងអាចជិះនៅក្នុង channel មួយទៀត Kim Learn Lesson បាទ